បាទសួស្វាគមន៍មកកាន Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកឲ្យនៅអត្ថបទមួយទៀតគឺ Camera ស្រីមុនធ្វើឲ្យ DJ ក្តឹបមានដង្ហើមដកឡើងវិញបាទកុំឲ្យខាតពេលវេលាយូរយើងចង់មើលខ្លឹមសារទាំងអស់គ្នាមួយរយៈពេលចុងក្រោយនេះ DJ ក្តឹបមានជំងឺបាក់ទឹកចិត្តយ៉ាងខ្លាំងបន្ទាប់ពីលោកឪពុកបានបាត់បង់ជីវិតដល់ថ្នាក់ធ្វើឲ្យអ្នកនិពន្ធបាត់បើកលុយរូបនេះប្រកាសដកខ្លួនចេញពីវិថីសិល្បៈប៉ុន្តែភាពអស់សង្ឃឹមធ្វើឲ្យលោកមានចិត្តតស៊ូឡើងវិញក្រោយពីខេមរៈស្រីមុនចេញមកជួយជាក់ស្ដែងថ្ងៃនេះ DJ ក្តឹបបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមថាខ្លួនពិតជាសប្បាយចិត្តខ្លាំងណាស់ចំពោះកម្ពុជាតារាចម្រៀងខេមរៈស្រីមុនក្នុងការឲ្យតម្លៃនឹងកិត្តិយសពុំអាចកាត់ថ្លៃបានទៅលើស្នាដៃរបស់លោកមុនដំបងគេបង្អស់ខណៈពេលខ្លួនគ្មានសេះសល់អ្វីហើយអង្គុយនៅលើរទេះរុញរូបថតមួយសម្លឹកអមជាមួយនឹងពាក្យពេចន៍មានសង្ឃឹមឡើងវិញថាបងនិយាយថាបងនៅរងចាំប្អូនមកវល់ដល់ស្នាមញញឹមមកវិញដល់ស្នាមញញឹមកុំបាក់ទឹកចិត្តហើយកុំគិតថាខ្លួនឯងឆ្កួតបងអត់ចង់បានដៃគូស្គមជិះរទេះរុញអញ្ចឹងទេឯចម្រៀងបងប្រកបផ្ដាច់មុខជូនប្អូនជាអ្នកសម្រេចតាមក្តីប្រាថ្នាឲ្យតែកុំបោះបង់បងប្អូនអើយសម្ដីរបស់បងធ្វើឲ្យមនុស្សឆ្កួតហូរទឹកភ្នែកទៀតហើយគាត់ថាគាត់ជាមនុស្សឆ្កួតពេលហ្នឹងបាទគាត់អើយបាក់ទឹកចិត្តជាខ្លាំង DJ ក្តឹបទឹកចិត្តខេមរៈស្រីមុនក៏បានធ្វើឲ្យ DJ ក្តឹបសម្រាប់បំណងឪពុកខ្លួនកាលពីនៅដកដង្ហើមផងដែរនេះបាទសម្ដីលោកខេមរៈស្រីមុនដែលគាត់បាននិយាយមិនមិញហ្នឹងDJ ក្តឹបក៏បានឆ្លើយតបទៅវិញអូខេជិះរទេះរុញទៅហើយក៏គាត់ដាក់រូបសើចបងមុនអើយបងធ្វើឲ្យទឹកភ្នែកមនុស្សឆ្កួតហូរទៀតហើយនេះជារូបភាព DJ ក្តឹបបាទខ្ញុំបាទក៏ជា fan DJ ក្តឹបមួយរូបដែរក៏សូមជូនពរ DJ ក្តឹបឲ្យមានសុខភាពល្អនិងឆាប់ត្រឡប់មកក្នុងវិថីសិល្បៈដើរលើវិថីសិល្បៈវិញបាទអត្ថបទនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណសម្រាប់តាមដានជួយ Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតបាទអរគុណ